កម្ពុជានឹងអាចមានភ្លៀងធ្លាក់ចន្លោះពី25ទៅ30%នៅតាមតំបន់ផ្សេងៗគ្នានៅក្នុងប្រទេសនេះបើយោងតាមការចេញផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមសម្ពាធទាបដែលក្រុម10លើប្រជាជនកម្ពុជាសមុទ្រចិនខាងត្បូងនិងអាងទន្លេមេគង្គស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី17ដល់ថ្ងៃទី19ខែមេសាឆ្នាំ2025តំបន់វាលទំនាបសីតុណ្ហភាពមធ្យម26អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា37អង្សាសេខ្យល់បក់មកពីទិសនៃរដីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្រុម10លើផ្ទៃដី 25% តំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអតិបរមា25អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា36អង្សាសេខ្យល់បក់មកពីទិសនៃរដីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីដែលអាចមានភ្លៀងធ្លាក់ជាមួយនឹងផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្រុម10លើផ្ទៃដី 25% តំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអតិបរមា26អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា36អង្សាសេខ្យល់បក់មកពីទិសនៃរដីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីអាចមានភ្លៀងធ្លាក់ជាមួយនឹងខ្យល់កន្ត្រាក់ក្រុម10លើផ្ទៃដី 30% អាស្រ័យតំបន់ជំរាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មាន